បាទសូមលំអរកាយគ្រប់ជម្រាបសួរអស់លោកស្រីប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ជាពិសេសគឺខាងមិត្តយុវវ័យដែលកំពុងតែស្វែងរកនៅការងារធ្វើដូចជាកំពុងតែស្វែងរកនៅទីតាំងនៅការសិក្សាទៅលើជំនាញបាទចំពោះជំនាញហ្នឹងគឺយើងផ្ដោតទៅលើជំនាញខាងផ្នែកជួសជុលម៉ាស៊ីនដេនិងជំនាញខាងផ្នែកដេរផងបាទសម្រាប់បងប្អូនដែលកំពុងតែពិបាកចិត្តហើយមិនដឹងថាទៅរៀននៅកន្លែងណាឬក៏ទៅធ្វើការនៅទីតាំងកន្លែងណានោះបាទសូមផ្ដល់
từ 7 ថ្ងៃ នោះ បងប្អូន អាច យក ជំនាញ ទាំង អស់ នេះ ទៅ ប្រើ ការ ងារ បាន យ៉ាង មាន ប្រសិទ្ធ ភាព បាទ ចំពោះ ចំណូល ដែល យើង អាច ទទួល បាន គឺ ចន្លោះ ពី $250 ឬ ក៏ បាទ $300 ឬ ក៏ អាច ច្រើន ជាង នេះ ទៀត អាស្រ័យ ទៅ លើ ការ ថែម ម៉ោង របស់ បងប្អូន បាទ ហើយ មួយ ទៀត សម្រាប់ ខាង ជំនាញ ជួសជុល ម៉ាស៊ីន ដេរ បងប្អូន នៅ តាម បណ្ដា ខេត្ត ឆ្ងាយ ឆ្ងាយ សាលា ផ្ដល់ ឱកាស ជូន បងប្អូន គឺ ផ្ដល់ ជូន នៅ កន្លែង ស្នាក់ នៅ អ្វី ដែល សំខាន់ ជាង នេះ ទៀត នោះ គឺ បងប្អូន មាន ឱកាស ក្នុង ការ ទទួល បាន នៅ ការ បរិភោគ បាយ ចំនួន 2 ពេល រហូត ដល់ បញ្ចប់ ការ សិក្សា បាទ ហើយ អ្វី ដែល សំខាន់ ក្រោយ ពេល ដែល យើង បញ្ចប់ ការ សិក្សា ទាំង ផ្នែក ដេរ ផុង ក៏ ដូច ជា ជំនាញ ផ្នែក ជួសជុល ម៉ាស៊ីន ដេរ គឺ បងប្អូន អាច នឹង មាន ឱកាស ទៅ ធ្វើ ការ ងារ បាន យ៉ាង មាន ប្រសិទ្ធ ភាព ចំពោះ បងប្អូន ដែល រៀន ចេះ ចាំ ស្ទាត់ ហើយ ប៉ុន្តែ មិន មាន បណ្ដាញ ព័ត៌មាន ការ ងារ ណា ដែល អាច ជួយ បងប្អូន ទៅ ធ្វើ ការ ងារ បាន នោះ សាលា នឹង ជួយ ស្វែង រក ការ ងារ បងប្អូន ធ្វើ បាន យ៉ាង មាន ប្រសិទ្ធ ភាព ដូច គ្នា អញ្ចឹង ដើម្បី ទទួល បាន នៅ ព័ត៌មាន បាត់ បន្ថែម សូម បងប្អូន តំណាក់ តំណង មក កាន់ ទី តាំង របស់ សាលា ប្លុក ថ្មី គឺ នៅ រាជធានី ភ្នំពេញ ខាង ជើង ស្ថានីយ៍ ទូរទស្សន៍ ប៉ុស្តិ៍ បាយ័ន ស្ទឹង មានជ័យ ចម្ងាយ 100 ម៉ែត្រ នៅ ខាង ស្ដាំ ដៃ ឬ អាច ឆាត សួរ ដោយ ផ្ទាល់ ឬ ក៏ តំណាក់ តំណង តាម លេខ ទូរស័ព្ទ ដែល បាន ដាក់ នៅ លើ អេក្រង់ នេះ ស្រាប់ បាទ